ឆ្នាំនេះខួបប៉ាប៉ាប្រហែលជារៀងប្លែកបន្តិចហើយពីព្រោះដោយសារតែគឺអត់មានការ surprise នំខេកអមអត់មានរៀបចំជប់លៀងអីទេគឺមានគម្រោងទៅដើរលេងនៅតាមខេត្តប៉ុន្តែតាមខេត្តហ្នឹងគឺគម្រោងរបស់ខ្ញុំគឺចង់ទៅកពតឬក៏ទៅកែបចឹងណាប៉ុន្តែកូនកូនគាត់ចង់ទៅសមុទ្រអញ្ចឹងគម្រោងរបស់ខ្ញុំគឺរៀងប្លែកគឺអត់ចាំញ៉ាំគ្រឿងសមុទ្រនៅសមុទ្រទេគឺខ្ញុំខ្ចប់ជ្រូកខ្វៃទៅមួយឲ្យប៉ាប៉ាហ្មងពីព្រោះដោយសារតែកូនប៉ាប៉ាហើយនឹងខ្ញុំអីគឺចូលចិត្តញ៉ាំជ្រូកខ្វៃអញ្ចឹងគឺថាខ្លាចទៅដល់នោះប៉ារកអីញ៉ាំក៏សកួរជ្រូកខ្វៃទាំងមូលទៅមួយហ្មងហើយបន្ទាប់មកគឺនេះអ្នកទាំងអស់គ្នាគឺទាំងមូលនិយាយទៅមកមកឆ្ងាញ់ធ្វើទាំងប្រលឹមហ្មងហើយនេះគឺនំខេកដែរពីព្រោះប៉ាប៉ាថាគាត់អត់ចង់បាននំខេកអីទេអញ្ចឹងឧបកិច្ចទៅជ្រូកខ្វៃនឹងធ្វើជានំខេកអញ្ចឹងណាហើយខ្ញុំត្រង់គឺអត់មានគម្រោងនឹងឲ្យជានំខេកអី surprise ទៀតទេគឺឲ្យតែកាដូទឹកអប់គាត់ហើយរួចខ្លួនហើយហើយមួយទៀតគឺចង់បំពេញក្តីសម័យរបស់កូនកូនចង់ទៅលេងសមុទ្រហើយខ្ញុំគិតថាបើទៅគេងពេលមកយប់ចឹងនឹងចំណាក់ច្រើនអញ្ចឹងក៏សម្រេចថាវិលល្ងាចហើយពេលវិលល្ងាចនោះខ្ញុំគិតច្រើនណាស់បងប្អូនខ្ញុំគិតថាអញ្ចេះបើសិនជាទៅងូតទឹកមិនអីមិនលាងខ្លួនមិនហើយញ៉ាំអីនៅណាអស់លុយច្រើនអត់ប៉ុន្តែនៅពេលដែលទៅដល់ជាក់ស្ដែងណាខុសពីការគិតគឺមានន័យថាវាជាជំរឿរបស់យើងយើងចង់ទៅអង្គុយតុនៅតាមឆ្នេរក៏បានយើងចង់រកហាងក៏បានយើងចង់ខ្ចប់ពីក្រៅទៅក៏បានគេគិតថ្លៃតុប៉ុន្តែបើសិនជាយើងញ៉ាំដល់ចំណុចមានន័យថាដល់កំណត់ណាដែលគេកំណត់គឺគេ free តុតែគាត់ថាខ្ញុំដោយសារតែខ្ញុំវិចជ្រូកខ្វៃទៅហើយអញ្ចឹងខ្ញុំកំងហូបគេតែ2ចានទេកំងហូប2ចានកំងបាយកំងតកកអញ្ចឹងទៅគឺខ្ញុំអង្គុយតាំងពីព្រឹករហូតដល់ល្ងាចហ្មងហើយមើលបងប្អូនកូនខ្ញុំគឺមានក្តីសុខនៅក្នុងការញ៉ាំជ្រូកខ្វៃជាមួយនឹងបាញ់ហយហើយនឹងញ៉ាំបាយអីតិចតួចចឹងណាប៉ុន្តែគ្រាន់តែថាគ្រឿងសមុទ្ររបស់គេហ្នឹងគឺខ្ញុំតែគេចេះញ៉ាំគ្រឿងសមុទ្រទៅកំងចុះសង្ស័យអត់សូហើយសង្ស័យខ្លះសេអត់ទេពគាក៏ស្រស់ហើយនឹងបើសិនជាក្តាមវិញក៏ស្រស់ដែរហើយខ្ញុំកំងចានតូចទេមួយចានដូចជា15ដុល្លារអញ្ចឹងពីរចានអស់30ដុល្លារបាយមួយឆ្នាំង3ដុល្លារបាយឆាមួយចាន3ដុល្លារតកកមួយធុងហើយនឹងខ្ញុំកំងទឹកសុទ្ធដូចជា2 3ដបអញ្ចឹងអញ្ចឹងរបៀបថាហ្នឹងវាជាការកំណត់របស់ពួកខ្ញុំគ្រាន់តែថាបើសិនជាយើងអង្គុយតុកគេគេយក100000 100000ណាប៉ុន្តែបើសិនជាយើងញ៉ាំលើសចំនួនកំណត់ដែលគេអឺកំណត់មកគឺយើងអង្គុយ free តែមើលខ្ញុំកំងតែ2ហ្នឹងចូលថាកំងតែ2ចានហ្នឹងអញ្ចឹងគឺត្រូវបង់ថ្លៃគេតែគាត់ថាចេះអឺគឺទៅលើកនេះគឺញ៉ាំហើយពីព្រោះអីដោយសារតែយើងអង្គុយពីព្រឹកដល់ល្ងាចហើយ relax ខ្លាំងណាស់បងប្អូនខ្ញុំទៅអត់មានប៉ះថ្ងៃអឺភ្លៀងអីគឺមេឃក្តៅស្រឡះល្អអញ្ចឹងណាអញ្ចឹងគឺសង្ឃឹមថានឹងបានជួបអ្នកកំពង់សោមរៀងញឹកញាប់ជាងមុនព្រោះដោយសារក្នុងការគិតរបស់ខ្ញុំខ្ញុំតែគិតថាចេះអូយអត់ហ៊ានទៅទេអស់លុយច្រើនហើយខ្លាចពិបាករកអីញ៉ាំអីចឹងទៅក្នុងមានចិនច្រើនមានអីអត់ផងកន្លែងដែលយើងទៅហ្នឹងរបៀបថាមានក៏មានខ្មែរមានចិនហើយដូចគេអត់មានមកប៉ះពាល់អីយើងអញ្ចឹងណាអញ្ចឹងនេះឃើញអឺមេដោះគាត់ទទួលចឹងឯងដោយសារតែមេក្តៅប៉ុន្តែកូនកូនខ្ញុំគឺអត់មានការចង់សម្រាកអីគឺចង់ទៅងូតទឹកតាំងពីថ្ងៃមកហ្មងហើយដឹងឯខ្ញុំដូចជាគេហៅគេអ្នក vlogger ឬក៏ influencer អញ្ចឹងពេលដែលខ្ញុំរៀបប្រហែលចេញទៅគឺមានតាំងពីជ្រូកខ្វៃជើងទាអមជូរខ្ញុំអានេះខ្ញុំចង់យកទៅថតអញ្ចឹងមានតាំងពីកាហ្វេពពុះមានតាំងពីប៉េងប៉ោះសហើយខ្ញុំវិចទៅតាំងពីសាប៊ូមានតាំងពីអីនិយាយទៅគឺផលិតផលរៀងច្រើនដែរគាត់ថាខ្លួនឯងអីហើយខ្ញុំឯងដូចទៅជាអ្នក promote មែនតើហ្មងបងប្អូនអូមួយទៀតខ្ញុំយកតាំងពីភួយទៅ review ទៀតគ្រាន់តែថាខ្ញុំមកដាក់ចូលក្នុងវីដេអូនេះខ្ញុំនឹងបង្ហោះវីដេអូ review ភួយនៅក្នុងវីដេអូផ្សេងមួយទៀតតែចង់ប្រាប់ណាខ្ញុំស្ដាយមែនតើគឺអត់បានថតគូតឡានណាគូតឡានខ្ញុំគឺដូចអ្នក review ខ្លាំងហ្មងគឺខ្ញុំពុជទៅច្រើនមែនតើអូនៅមានទឹកអប់ទៀតខ្ញុំនៅមាន review ទឹកអប់ទៀតទឹកអប់អឺ Atomic ហើយនឹងមានអឺ review តាំងពីរបៀប skin care អីអូយរឿងច្រើនខ្លាំងណាស់បងប្អូនអញ្ចឹងកុំភ្លេចតាមដានមើលទៅក្រោយទៀតហើយខ្ញុំរត់តែមិនភ្លេចទៀតហ្នឹងណាគឺអាគ្រឿងខ្ញុំលក់ដូរដូចជាបូដាក់សក់កសែងចងឬក៏របៀបថាខ្សែកឬក៏អីអីចឹងនិយាយទៅទុកទុកយកទៅថតខ្លួនឯងប៉ុន្តែខ្ញុំថតអត់អស់ចឹងខ្ញុំដាក់បានតែមួយចំនួនទេណាហើយមួយទៀតនៅក្នុងវីដេអូនេះគឺខ្ញុំរបៀបថា pick up line មួយប្តីតែ pick up អត់សម្រាប់សោះប្តីនឹងអង្គុយអូមិនអង្គុយទេឈរឈរញ៉ាំជើងទាយ៉ាងធម្មតាតែកុំភ្លេចមើលបងប្អូនមើលបូលើក្បាលខ្ញុំខ្ជូនខ្លាំងណានេះគឺ stock ថ្មីដែលខ្ញុំទៅយកមកហើយតម្លៃគឺខ្ញុំលក់ធូរធូរជូនបងប្អូននេះបើសិនជាបងប្អូនចាប់អារម្មណ៍អាច chat មកបាននិយាយទៅគឺស្អាតណាស់ហើយខ្ញុំមានច្រើនពណ៌ខ្លាំងមែនតើចាខ្ញុំ add ឲ្យបងប្អូនមើលហើយខ្ញុំនេះនៅមានអាឈុតចុងក្រោយនេះណាថតនៅពេលល្ងាចដែលប៉ាប៉ាចង់បានថ្ងៃលិចមានមែនថ្ងៃលិចមកពីណា គឺថតឲ្យហើយមកប្រហែលមុនថ្ងៃលិចព្រោះថ្ងៃលិចពេលដែលលិចគឺលិចទៅខាងអាគារអាគារច្រើននៅឆ្នេរសមុទ្រហ៎ចឹងពួកខ្ញុំចង់បាន background ជាមួយនៅទឹកសមុទ្រនេះនេះគឺបិទវគ្គហើយយប់ឡើងគឺត្រឡប់មកពេញវិញធម្មតាលក់ដូរធម្មតាកូនកូនទៅរៀនធម្មតា Thank you បងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំរៀងវែងដែរបងប្អូន។